កម្ពុជាគឺគ្មានមហិច្ឆតានៅក្នុងការរំលោភឆ្លៀនពៀនអ្នកណាទេកម្ពុជាពង្រឹងសមត្ថភាពការពារជាតិរបស់ខ្លួនជាសិទ្ធិរបស់កម្ពុជាដូចជាប្រទេសទាំងអស់នៅលើពិភពលោកគ្មានប្រទេសណាមួយដែលមានច្បាប់ហាមឃាត់មិនឲ្យធ្វើទំនើបកម្មការពារជាតិរបស់ខ្លួនទេសព្វាវុធយុទ្ធឧបករណ៍គឺដើម្បីបង្កើនសមត្ថភាពការពារជាតិរបស់យើងថែរក្សាសុខសន្តិភាពហើយខ្ញុំជឿថាប្រកាសជាមានអ្នកអត្ថាធិប្បាយទៀតហើយពួកខ្ញុំធ្លាប់គ្រាន់តែបំពាក់រថយន្តដឹកជញ្ជូនជូនកងទ័ពជើងគោកសោះគេថាយើងបំពាក់ដើម្បីបលាយប្រជាជនយើងបំពាក់ដើម្បីវាយប្រជាជននៅមុនកូវីដដល់ពេលជំនាន់កូវីដឃើញតឡាននឹងដឹកកម្លាំងចុះទៅជួយបិទខ្ទប់ទៅជួយលីងកឲ្យប្រជាពលរដ្ឋទឹកចំនួនឃើញតរថយន្តដឹកអានឹងគ្រាន់តឡានដឹកជញ្ជូនផងឥឡូវមិញគ្រាន់តែឃើញឲ្យវែងវែងនេះទៀតដឹងថាយ៉ាងម៉េចកម្ពុជាគឺគ្មានមហិច្ឆតានៅក្នុងការរំលោភឆ្លៀនពៀនអ្នកណាទេកម្ពុជាពង្រឹងសមត្ថភាពការពារជាតិរបស់ខ្លួនជាសិទ្ធិរបស់កម្ពុជាដូចជាប្រទេសទាំងអស់នៅលើពិភពលោកគ្មានប្រទេសណាមួយដែលមានច្បាប់ហាមឃាត់មិនឲ្យធ្វើទំនើបកម្មការពារជាតិរបស់ខ្លួនទេសមត្ថភាពកងទ័ពរបស់យើងពង្រឹងដើម្បីចូលរួមនៅក្នុងការថែរក្សាសុខសន្តិភាពស្ថិរភាពទាំងក្នុងក្របខ័ណ្ឌកម្ពុជាផ្ទាល់និងក្របខ័ណ្ឌតំបន់បើសិនជាមានស្ថានភាពអីកើតឡើងឧក្រិដ្ឋកម្មឧទាហរណ៍ភេរវកម្មរមួយក៏បញ្ហាអីដែលកើតមានឡើងដែលត្រូវការការចូលរួមរបស់កម្ពុជាយើងចូលរួមជួយកម្លាំងយើងបញ្ជូនទៅអង្គការសហប្រជាជាតិក្រោមឆ័ត្រនៅក្នុងការដោះពីនេះគ្រឿងបំពាក់ក៏គ្រឿងបំពាក់ពិតណាអង្គការសហប្រជាជាតិជួយប៉ុន្តែបើយើងមិនបំពាក់យើងមិនបង្កើនសមត្ថភាពឲ្យកម្លាំងយើងមិនអាចទៅសមារណកម្មរួចទេសមារណកម្មជាមួយនឹងកម្លាំងគេជីះ Lexus យើងជីះកង់ទៅបែររួចគេមិនហៅយើងចូលទេបើទៅនាំតែយើងទៅជាបន្ទុកនោះទាល់តែសមត្ថភាពយើងអាចចូលរួមម្ដងប្រសពការកសាងសមត្ថភាពកងទ័ពការពង្រឹងរចនាសម្ព័ន្ធឲ្យស្របពង្រឹងរបៀបបបការងារជាមួយនឹងការបំពាក់គឺជាការចាំបាច់ក្នុងការធ្វើបរិវត្តកម្មកងទ័ពការធ្វើទំនើបកម្មកងទ័ព